ជាការយកចិត្តទុកដាក់ជាប្រចាំសម្ដៅពង្រឹងសុវត្ថិភាពគុណភាពម្ហូបនិងចំណីអាហារដែលកំពុងចរាចរនៅលើទីផ្សារជូនបងប្អូនប្រជាពលរដ្ឋកាលពីថ្ងៃទី8ខែតុលាឆ្នាំ2019មន្ត្រីសាខាកម្មគ្រប់គ្រងខេត្តពោធិ៍សាត់សហការជាមួយនឹងមន្ទីរពាណិជ្ជកម្មរួមជាមួយអាជ្ញាធរមូលដ្ឋានបានចុះត្រួតពិនិត្យគុណភាពទំនិញនៅផ្សារមេទឹកនិងតូបលក់ដូរមួយចំនួននៅខាងមុខសាលាបឋមសិក្សាកោះខ្សាច់ស្ថិតក្នុងឃុំមេទឹកស្រុកបាកានដើម្បីស្វែងរកទំនិញខូចគុណភាពនិងចំណីអាហារដែលផ្ទុកដោយសារធាតុគីមីធ្វើឲ្យប៉ះពាល់ដល់សុខភាពអ្នកទទួលទានក្នុងការចុះពិនិត្យគុណភាពទំនិញនេះមន្ត្រីជំនាញបានធ្វើការពិនិត្យទៅលើគុណភាពអាហារកំប៉ុងភេសជ្ជៈដបចំណីអាហារដែលវេចខ្ចប់ដោយក្រដាសនិងថង់ប្លាស្ទិកនិងផលិតផលផ្សេងៗទៀតដែលមានសភាពខូចគុណភាពកំពិតហួសកាលបរិច្ឆេទនិងគ្រឿងឧបភោគបរិភោគដែលដាក់តាំងលក់នៅក្នុងផ្សារនិងតាមលំនៅឋានក្នុងគោលបំណងធានាបាននូវសុវត្ថិភាពចំណីអាហារសម្រាប់អ្នកទទួលទានជាមួយគ្នានេះមន្ត្រីជំនាញបានចែកស្ទីគ័រផ្សព្វផ្សាយពីសុវត្ថិភាពចំណីអាហារដល់ប្រជាពលរដ្ឋនិងអាជីវករដើម្បីបានយល់ដឹងបង្ការទប់ស្កាត់ទាំងអស់គ្នាផងដែរប្រធានសាខាកម្មគ្រប់គ្រងខេត្តពោធិ៍សាត់លោកតូចចៅកុយបានក្រើនរំលឹកដល់អាជីវករទាំងអស់ត្រូវលក់តែផលិតផលដែលមានសុវត្ថិភាពមានការបរិច្ឆេទត្រឹមត្រូវជៀសវាងប្រជាពលរដ្ឋទិញយកទៅទទួលទាននាំឲ្យប៉ះពាល់ដល់សុខភាពកើតជំងឺផ្សេងៗត្រូវចំណាយថវិកាមួយផ្នែកធំដើម្បីព្យាបាលព្រោះតែចំណីអាហារដែលគ្មានសុវត្ថិភាពទាំងនេះលោកបានណែនាំដល់អាជីវករកុំលក់ទំនិញវេចខ្ចប់ដែលគ្មានស្លាកសញ្ញាទទួលខុសត្រូវច្បាស់លាស់ឈប់លក់នំកំតិចមីចាហួយដូងនាំចូលពីប្រទេសវៀតណាមត្រីចង្កាក់និងសាច់ងៀតសំប៉ែតសំប៉ែតដែលច្រកថង់ផ្លាស្ទិកព្រោះអាហារទាំងអស់នេះវាបណ្ដាលឲ្យក្អករលាកបំពង់កគ្រុនពោះវៀននិងក្ដៅខ្លួនពិសេសក្មេងៗដែលចូលចិត្តទទួលទានត្រូវរៀបចំទុកដាក់មុខទំនិញឲ្យបានត្រឹមត្រូវទៅតាមប្រភេទដោយបែងចែកប្រភេទចំណីអាហារនិងប្រភេទគីមីដូចជាសាប៊ូឲ្យនៅដាច់ឆ្ងាយពីគ្នាព្រមទាំងបានបង្រៀនដល់អ្នកលក់និងអ្នកទិញឲ្យចេះមើលទំនិញហួសសុពលភាពនិងអនុវត្តទៅតាមច្បាប់ស្ដីពីការគ្រប់គ្រងគុណភាពសុវត្ថិភាពលើផលិតផលទំនិញជៀសវាងបង្កផលប៉ះពាល់ដល់សុខភាពប្រជាពលរដ្ឋនិងអាចប្រឈមចំពោះមុខច្បាប់ថែមទៀតក្នុងការចុះប្រតិបត្តិការនេះមន្ត្រីជំនាញបានរកឃើញទំនិញខូចគុណភាពចំនួន5មុខមានកាកសំណល់កំទេចមីទឹកក្រូចចម្រោះទឹកស៊ីរ៉ូប្រេងប៊ឺនិងស្ករគ្រាប់ចម្រោះសរុប199គីឡូក្រាមហើយបានដកហូតយកទៅកំទេចចោលនៅសាលាឃុំមេទឹកដោយមានការចូលរួមពីលោកមេឃុំនគរបាលប៉ោះរដ្ឋបាលនិងប្រជាពលរដ្ឋផងដែរ